បងត្រូវការភាសាអង់គ្លេសខ្លាំងអត់ស្វាគមន៍អ្នកនាងខ្ញុំសូមឆ្លើយចំនួននេះមួយដែលគាត់បានសួរថាតើធ្វើការជាអ្នក IT ឬក៏រៀនខាងផ្នែក IT នេះត្រូវការភាសាអង់គ្លេសខ្លាំងអត់នឹងឯងខ្ញុំអត់ដឹងថាប្អូនគាត់រៀនឆ្នាំទីម៉ានទេប៉ុន្តែបើសិនជាប្អូនរៀនឆ្នាំទី2ឡើងទៅឬក៏ចន្លោះទី2និងទី3បងគាត់ថាបើសិនជាអ្នកដឹងខ្លួនថានៅខ្សោយភាសាអង់គ្លេសគួរតែព្យាយាមអស់សាលាដើម្បីរៀនបន្ថែមបើសិនចលាននឹងមានគ្រូបរទេសទៀតកាន់តែល្អដើម្បីអីដើម្បីពង្រឹងភាសាយើងឲ្យកាន់តែឡើងមកកម្រិតទៀតទៅតាមភាសាអង់គ្លេសហើយបើសិនជាសួរថាតើហេតុអីបានត្រូវការភាសាអង់គ្លេសខ្លាំងនៅក្នុងវិស័យនេះគឺយើងធ្វើអីក៏ភាសាអង់គ្លេសរៀនក៏ភាសាអង់គ្លេសទោះជាយើងរៀននៅខ្មែរយើងរៀនគ្រូដែលគាត់និយាយភាសាខ្មែរមែនប៉ុន្តែឯកសារទាំងអស់បងគាត់ថាអាចតែឯកសារខ្លះមានជាភាសាខ្មែរប៉ុន្តែឯកសារខ្លះគឺភាសាអង់គ្លេសអញ្ចឹងបើសិនជាអ្នកឯងទៅរៀននៅក្នុងអ៊ីនធឺណិតទៀតគឺភាសាអង់គ្លេសសុទ្ធតែម្ដងអាចមានដែរមាន website មួយចំនួនដែលបងបងដែលគាត់បានឆ្លងកាត់មុនយើងគាត់បង្កើតជាភាសាខ្មែរយើងរៀនទៅប៉ុន្តែអ្វីដែលបង recommend ហ្មងគឺសោះដែលជាភាសាឬក៏មេរៀនដែលជាភាសាអង់គ្លេសគឺមានច្រើនជាងច្រើនមែនទែនដែលយើងអាចងាយស្រួលក្នុងការសិក្សាស្វែងយល់អញ្ចឹងណាអញ្ចឹងហើយបានទីមទីអនឯងមានចំណេះដឹងខាងផ្នែកភាសាអង់គ្លេសគួរសមដែរហើយបើនិយាយពីការប្រកួតប្រជែងខាងផ្នែកការងារវិញអនឯងដឹងហើយថាជំនាន់នេះគឺផ្នែក IT គឺពេញនិយមមែនទែនអញ្ចឹងអ្នករៀនច្រើនដោយសារតែអ្នករៀនច្រើនហ្នឹងហើយអញ្ចឹងហើយការងារនឹងមានការប្រកួតប្រជែងខ្ពស់អញ្ចឹងបើសិនជាគ្រាន់តែភាសាអង់គ្លេសមួយយើងនៅស្ទើរដែរយើងស្ដាប់គេនិយាយបានយើងអានអត់យល់អញ្ចឹងតែយើងទៅប្រកួតប្រជែងជាមួយគេមិនកើតត្រត់អញ្ចឹងទីផ្សារការងាររបស់យើងគឺនៅមានកម្រិតមែនទែនអញ្ចឹងហើយបងលើកទឹកចិត្តបើសិនជាយើងមានពេលយើងគួរតែអភិវឌ្ឍខ្លួនឯងគេអាចនិយាយថា invest លើខ្លួនឯងសិនចំណាយសិនទៅអូនចំណាយសិនទៅបើសិនយើងមានលទ្ធភាពបើមានលទ្ធភាពទេរៀនទៅតាម online សិនទៅពង្រឹងខ្លួនឯងប្រសើរឡើងហើយខ្លួនឯងនឹងទទួលបានលទ្ថផលនៅពេលដែលឯងធ្វើការបងក៏ថាបងបានឆ្លើយសំណួរឯងហើយហើយក៏សង្កេតថាឯងនឹងអាចចាប់បាននៅអ្វីដែលបងចង់និយាយហើយបើសិនជានៅមានចម្ងល់បន្ថែមទៀតអាចខមមិននៅខាងក្រោមបន្ថែមបានហើយមិនមែនមានតែភាសាអង់គ្លេសមួយទេដែលយើងត្រូវចេះយើងត្រូវចេះភាសាផ្សេងផ្សេងទៀតទៅតាមក្រុមហ៊ុនដែលយើងចង់ធ្វើការដូចជាភាសាកូរ៉េបើសិនជាយើងចង់ធ្វើការនៅក្រុមហ៊ុនកូរ៉េបើសិនជាយើងចង់ធ្វើការនៅក្រុមហ៊ុនជប៉ុនយើងគួរតែចេះភាសាជប៉ុនមួយទៀតโอเคអរគុណច្រើនសុខភាពល្អសំណាងល្អជួបគ្នានៅវីដេអូក្រោយទៀត